ត្រកព្រំដែនកម្ពុជាឡាវកំពុងស្រឡៅឈ្មោះញោមតំណែងកិច្ចពន្ធនិងនាំមនុស្សឆ្លងដែនខុសច្បាប់គ្មានការបង្ក្រាបសកម្មភាពឈ្មោះរកស៊ីខុសច្បាប់នៅព្រំដែនកម្ពុជាឡាវក្នុងរយៈពេលចុងក្រោយនេះបាននឹងកំពុងកក្រើកឡើងវិញនៅបទល្មើសញោមតំណែងនិងមនុស្សឆ្លងដែនខុសច្បាប់ទាំងផ្លូវទឹកនិងផ្លូវគោកនៅក្នុងភូមិសាស្ត្រច្រកកំពុងស្រឡៅភូមិកំពុងស្រឡៅឃុំកំពុងស្រឡៅស្រុកឆែបខេត្តព្រះវិហារ ដែលករណីនេះត្រូវបានពលរដ្ឋបានអះអាងថាមិនឃើញសមត្ថកិច្ចជំនាញណាចុះទៅធ្វើការបង្ក្រាបនោះទេប្រជាពលរដ្ឋបានលើកឡើងថាបទល្មើសឆ្លងដែនខុសច្បាប់ដែលកំពុងកើតមានឡើងនាពេលនេះមានដូចជាការនាំជនជាតិចិនឆ្លងដែនដោយខុសច្បាប់ទៅប្រទេសឡាវការនាំស៊ីម៉ង់ពីប្រទេសឡាវតាមទូកាណូតចូលមកប្រទេសកម្ពុជារាប់សិបតោនក្នុងមួយថ្ងៃៗការនាំបារីទៅប្រទេសឡាវ នឹងការនាំប្រេងឥន្ធនៈពីប្រទេសឡាវចូលមកប្រទេសកម្ពុជាជាដើមប្រជាពលរដ្ឋនៅតំបន់នោះដែលសុំមិនបញ្ចេញឈ្មោះបានអះអាងថាសកម្មភាពនាំទំនិញខុសច្បាប់ដែលឈ្មោះនាំចូលពីប្រទេសឡាវចូលមកប្រទេសកម្ពុជាតាមច្រកកំពង់ស្រឡៅមិនមានសមត្ថកិច្ចជំនាញណាធ្វើការទប់ស្កាត់ឬបង្ក្រាបនោះទេចំពោះទំនិញភាគច្រើនឈ្មោះនាំចូលទាំងព្រឹកទាំងថ្ងៃតាមទូករួចលើកដាក់រថយន្តតែម្ដងដូចជាស៊ីម៉ង់ ជាដើមហេតុការណ៍នេះពលរដ្ឋបានដាក់ការសង្ស័យថាការមិនបង្ក្រាបរបស់សមត្ថកិច្ចជំនាញលើទំនិញឆ្លងដែនខុសច្បាប់ទាំងនេះប្រហែលជាសមត្ថកិច្ចទទួលបានផលប្រយោជន៍ពាក់ព័ន្ធនឹងករណីនេះលោកអភិបាលខេត្តព្រះវិហារនិងលោកឧត្តមសេនីយ៍តូស្នងការនគរបាលខេត្តព្រះវិហារបានឲ្យដឹងថានឹងចាត់មន្ត្រីជំនាញចុះត្រួតពិនិត្យនិងបង្ក្រាបជាក់ស្ដែងលើការនាំទំនិញដោយខុសច្បាប់ចូលក្នុងប្រទេសករណីជួញដូរមនុស្សនាំ ជនជាតិចិនឆ្លងដែនទៅប្រទេសឡាវដោយខុសច្បាប់មួយរយៈកម្លាំងចម្រុះបានខត់ខ្លួនជនជាតិចិនបានចំនួនម20នាក់និងបានឃុំខ្លួនបណ្ដោះអាសន្នជនជាតិខ្មែរដែលជាមេខ្សលមួយចំនួនផងដែរចំពោះច្រកព្រំដែនមួយនេះក៏ល្បីល្បាញជាយូរមកហើយដែរពាក់ព័ន្ធនាំគ្រឿងញៀនឆ្លងដែនពីទឹកដីឡាវចូលមកកម្ពុជាយូរៗគេបង្ក្រាបបានម្ដងនិងមានជនល្មើសជាជនជាតិឡាវខ្លះ កំពុងជាប់គុកនៅស្រុកខ្មែរនៅឡើយសិប្បកម្មសាប៊ូសិទ្ធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតឥដ្ឋដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ